បងប្អូនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីតែ99ថ្ងៃប៉ុណ្ណោះខ្ញុំអាចនិយាយភាសាបារាំងបានបើសិនបងប្អូនព្យាយាមឲ្យបានល្អនេះទៀងទាត់គឺបងប្អូននឹងសម្រេចបានការងារមួយនេះបងប្អូនជាទីស្រឡាញ់នៅក្នុងបរិបទបច្ចុប្បន្នកម្ពុជារបស់យើងការយល់ដឹងពីភាពខុសគ្នារវាងជនភៀសខ្លួននិងជនភៀសស៊ីកគឺជាប្រធានបទនៃការពិភាក្សាជាច្រើនសូមស្ដាប់ដោយយកចិត្តទុកដាក់ដើម្បីយល់ឲ្យបានច្បាស់ពីទាំងពីរនេះជនភៀសខ្លួនគឺជាមនុស្សដែលបានចាកចេញពីប្រទេសដើមរបស់ពួកគេរត់គេចពីការធ្វើទុកបុកម្នេញជំលោះប្រដាប់អាវុធអំពើហិង្សាឬការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរត្រូវបានការពារដោយច្បាប់អន្តរជាតិជាពិសេសអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1951អត្ថប្រយោជន៍ពីឋានៈនិងសិទ្ធិផ្នែកច្បាប់ជាក់លាក់សិទ្ធិជ្រកកោនការពារប្រឆាំងនឹងការបញ្ជូនត្រឡប់ទៅវិញជាដើមឧទាហរណ៍មនុស្សម្នាក់ដែលរត់គេចពីសង្គ្រាមនៅស៊ីរីហើយស្វែងរកការជ្រកកោននៅប្រទេសបារាំងជនភៀសស៊ីកឬជនភៀសខ្លួនក្នុងស្រុកគឺជាមនុស្សដែលមិនទាន់ចាក់ចេញពីប្រទេសរបស់ពួកគេនៅឡើយទេបានរត់គេចពីប្រទេសរបស់ពួកគេដោយសារហេតុផលស្រដៀងគ្នានេះសង្គ្រាមអំពើហិង្សាគ្រោះមហន្តរាយធម្មជាតិមិនមានឋានៈជាជនភៀសខ្លួនព្រោះពួកគេនៅតែស្ថិតនៅក្រោមអំណាចរបស់រដ្ឋរបស់ពួកគេការការពារមានកម្រិតជាងមុនដែលភាគច្រើនផ្ដល់ដោយអាជ្ញាធរជាតិនិងជំនួយមនុស្សធម៌ឧទាហរណ៍ចាប់តាំងពីការឈ្លានរបស់សៀមមកប្រទេសកម្ពុជាមានជនភៀសខ្លួនផ្ទៃក្នុងជាង60,000 នាក់សរុបសេចក្តីមកជនភៀសខ្លួនមានន័យថាគឺជាមនុស្សម្នាក់ដែលមានការផ្លាស់ទីលំនៅឆ្លងកាត់ព្រំដែនជនភៀសខ្លួនក្នុងស្រុកឬជនភៀសស៊ីកមានន័យថាគឺជាមនុស្សម្នាក់ដែលមានការផ្លាស់ទីលំនៅក្នុងប្រទេស Chers amis, dans le contexte cambodgien actuel, la distinction entre réfugiés et réfugiés internes fait l'objet de nombreux débats. Veuillez écouter attentivement pour bien la comprendre. Réfugiés sont des personnes qui ont quitté leur pays d'origine, fuient les persécutions, les conflits armés, la violence ou de graves violations des droits humains. Sont protégés par le droit international, notamment les conventions de Genève de 1951. Bénéficient d'un statut juridique et de droits spécifiques, asile, protection contre le refoulement, etc. Exemple, une personne fuyant la guerre en Syrie et demandant l'asile en France. Réfugiés internes ou déplacés internes sont des personnes qui n'ont pas encore quitté leur pays, ont fui leur foyer pour des raisons similaires, guerre, violence, catastrophes naturelles. Ne bénéficient pas du statut de réfugiés car elles relèvent toujours de la juridiction de leur État. Bénéficient d'une protection plus limitée, principalement assurée par les autorités nationales et l'aide humanitaire. Par exemple, depuis l'invasion siamoise, le Cambodge compte plus de 600 millions de personnes déplacées à l'intérieur de son propre pays. En résumé, un réfugié est une personne déplacée au-delà d'une frontière. Un réfugié interne, ou PDI, est une personne déplacée à l'intérieur de son pays.